តើអ្នកធ្លាប់បានឮគេនិយាយពីប្រជុំកោះហ្វារ៉ូដែរឬទេនៅតំបន់ព្យុះនៃមហាសមុទ្រអាត្លង់តិកខាងជើងមានលាក់ទុកនៅប្រជុំកោះពណ៌ខ្មៅមួយដែលពោរពេញដោយភាពផ្ទុយគ្នាយ៉ាងខ្លាំងវាមានផ្ទៃដី1399គីឡូម៉ែត្រការ៉េនិងមានកោះភ្នំភ្លើងចំនួន18ក្នុងមួយឆ្នាំត្រូវព្យុះនិងភ្លៀងបោកបក់អស់រយៈពេល260ថ្ងៃធ្វើឲ្យដើមឈើមិនអាចដុះលូតលាស់បានប៉ុន្តែវាបែរជាពោរពេញទៅដោយពណ៌បៃតងខ្ចីនៅគ្រប់ទីកន្លែងមានជាង70000ក្បាលច្រើនជាងចំនួនមនុស្សទៅទៀតអ្នកស្រុកបានលែងពួកវាឲ្យរស់នៅតាមកោះដាច់ស្រយាលដោយសេរីហើយត្រួតពិនិត្យពួកវាម្ដងក្នុងរយៈពេល3ទៅ5ឆ្នាំនេះមិនមែនជារឿងព្រេងនិទាននៅអឺរ៉ុបខាងជើងទេប៉ុន្តែជាអាចកំបាំងពិតប្រាកដមួយហៅថាប្រជុំកោះហ្វារ៉ូដែលត្រូវបាន Natureflix ចាត់ទុកថាជាកន្លែងមួយក្នុងចំណោមកន្លែងដែលស្អាតបំផុតក្នុងពិភពលោកតោះងាកមកចាប់អារម្មណ៍ពីសម្រស់របស់វាមានភាពស្រស់ស្អាតបែបវ័យចំណាស់និងពោរពេញដោយភាពរស់រវើកជាតំបន់ស្វយ័តរបស់ប្រទេសដាណឺម៉ាកដែលត្រូវបានឆ្លាក់ដោយធម្មជាតិផ្ទាល់ថ្មបាសាល់វ័យចំណាស់បានឆ្លងកាត់ការកាត់ដោយផ្ទាំងទឹកកកនិងការហូរសឹកដោយរលកសមុទ្រដែលបង្កើតជាច្រកសមុទ្រនិងច្រាំងថ្មចោលដ៏ខ្ពស់ភ្នំ Sletaratindu មានកម្ពស់880ម៉ែត្របង្គោលភ្លើងហ្វានៅលើកំពូលភ្នំចោតកម្ពស់400ម៉ែត្រនៅខេត្តកាឡូធ្វើឲ្យមនុស្សមានអារម្មណ៍ថាដូចជាកំពុងឈរនៅចុងបំផុតនៃពិភពលោកបឹងសវ័កសវណ្ណនៅកោះវ៉ាហ្គាកាន់តែអស្ចារ្យផ្ទៃបឹងខ្ពស់ជាងនីវ៉ូទឹកសមុទ្រ30ម៉ែត្រដែលមើលទៅដូចជាកំពុងអណ្ដែតលើសមុទ្រការអាចបង្កើតទេសភាពបែបនេះក៏បង្កប់នូវការសាកល្បងនៃអាកាសធាតុផងដែរចរន្តទឹកក្តៅអាត្លង់តិកខាងជើងនិងខ្យល់ត្រជាក់ប៉ូលបានធ្វើឲ្យទីនេះមានអាកាសធាតុសមុទ្របែបប៉ូលសីតុណ្ហភាពមធ្យមប្រចាំឆ្នាំត្រឹម 5.6 អង្សាសេភ្លៀងធ្លាក់260ថ្ងៃក្នុងមួយឆ្នាំដែលជួយឲ្យស្មៅនៅតែបៃតងខ្ចីប៉ុន្តែខ្យល់ខ្លាំងធ្វើឲ្យដើមឈើពិបាកដុះភ្លៀងនិងខ្យល់ខ្លាំងដែលលឿនជាង200គីឡូម៉ែត្រក្នុង1ម៉ោងធ្វើឲ្យទីនេះក្លាយជាមន្ទីរពិសោធន៍អាកាសធាតុរហូតមកដល់ឆ្នាំ2024ប្រជាជនមានចំនួន 54719 នាក់ពួកគេមានជីវិតរស់នៅជុំគ្នាហើយអត្រាគ្មានការងារធ្វើមានកម្រិតទាបត្រឹម 2.3% ប៉ុន្តែដោយសារតម្លៃទំនិញខ្ពស់និងអាកាសធាតុក៏ជួបបញ្ហានៃការរក្សាប្រជាជនជាតំបន់ស្វយ័តដែលមានរូបិយប័ណ្ណដាច់ដោយឡែកដែលមានរូបភាពជាមនិងត្រីដោយសារខ្វះខាតដើមឈើផ្ទះបែបប្រពៃណីគឺមានដំបូលស្មៅគ្មានភោជនីយដ្ឋាន McDonald's ឬ Starbucks ឡើយដែលធ្វើឲ្យទីនេះក្លាយជាឋានសួគ៌សម្រាប់អ្នកឯកោប្រជុំកោះទាំងមូលមានភ្លើងស្តុបតែ9កន្លែងមានផ្លូវរួមក្រោមដីក្រោមសមុទ្រនិងមានឧទ្ធម្ភាគចក្រភ្ជាប់កោះទាំង18ចូលគ្នាកម្រិតឧក្រិដ្ឋកម្មទាបខ្លាំងដែលមានមន្ទីរឃុំឃាំងតែ12កន្លែងប៉ុណ្ណោះប៉ូលីសគ្រាន់តែដោះស្រាយបញ្ហាការបើកបរខុសច្បាប់និងការឈ្លោះប្រកែកក្រោយពីស្រវឹងតែប៉ុណ្ណោះបញ្ហាមួយទៀតគឺអតុល្យភាព gender ស្ត្រីវ័យ20-40ឆ្នាំខ្វះខាតប្រហែល 10% ដោយសារពួកគេចេញទៅរៀននៅអឺរ៉ុបហើយពាក់កណ្ដាលមិនព្រមត្រឡប់មកវិញដើម្បីដោះស្រាយបញ្ហានេះបុរសក្នុងតំបន់បានជួបនឹងស្ត្រីនៅអាស៊ីអាគ្នេយ៍តាមរយៈវេទិកាអនឡាញដែលបង្កើតជាចរន្តអន្តោប្រវេសន៍នៅឆ្នាំ2024ជនជាតិហ្វីលីពីនមានចំនួនច្រើនជាងគេបន្ទាប់មកគឺជនជាតិថៃជនអន្តោប្រវេសន៍ទាំងនេះនាំមកនូវរសជាតិថ្មីៗដូចជាស៊ុបត្រីហឺបែបថៃដែលធ្វើឲ្យម្ហូបអាហារនៅទីនេះមានភាពចម្រុះភាសាដែលប្រើប្រាស់គឺជា Faro និង Danemark 90% នៃប្រជាជនប្រើប្រាស់ភាសា Faro ដែលនៅរក្សាទម្រង់ភាសានៅវេសបុរាណដែលដូចជា Fusil នៃភាសាអឺរ៉ុបខាងជើងទោះបីជាដាច់ស្រយាលប៉ុន្តែសេដ្ឋកិច្ចមានភាពសម្បូរបែបនៅឆ្នាំ2024 GDP មានដល់ទៅ 3.703 លានដុល្លារអាមេរិកហើយ GDP ក្នុងមនុស្សម្នាក់ៗប្រហែល 7.2 ម៉ឺនដុល្លារដែលលើសពីប្រទេសដាណឺម៉ាកទៅទៀតនេះដោយសារតែការប្រើប្រាស់ធនធានធម្មជាតិបានល្អពួកគេមិនដាំដុះច្រើនទេប៉ុន្តែចិញ្ចឹមចៀមជាប្រភពចំណូល 70% នៃវិស័យកសិកម្មវិស័យជលផលគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចដែលមានចំនួន 90-95% នៃការនាំចេញពួកគេគឺជាមូលដ្ឋានផលិតត្រីសាម៉ុងលំដាប់ពិភពលោកក្រុមហ៊ុន Baka Frost ជាក្រុមហ៊ុនផលិតត្រីសាម៉ុងធំជាងគេទី8នៅលើពិភពលោកត្រីសាម៉ុងនាំចេញមានចំនួនពាក់កណ្ដាលនៃតម្លៃនាំចេញសរុបទេសចរគឺជាឧស្សាហកម្មធំទី2នៅឆ្នាំ2024ទទួលបានចំណូល 1.72 លានដុល្លារអាមេរិកប្រជុំកោះនេះត្រូវបានគេហៅថាកន្លែងដែលត្រូវទៅម្ដងក្នុងជីវិតទោះបីជាមានភាពរីកចម្រើនប៉ុន្តែត្រូវចំណាយខ្ពស់ព្រោះស្ទើរតែគ្រប់មុខទំនិញត្រូវបាននាំចូលលើកលែងតែត្រីនិងសាច់ចៀមតម្លៃសាច់ចៀម1គីឡូក្រាមប្រហែល180 យួនចិនទោះជាយ៉ាងណាសេវាសង្គមមានភាពពេញលេញដូចជាសេវាសុខាភិបាលឥតគិតថ្លៃនិងការអប់រំពីកម្រិតបឋមដល់សាកលវិទ្យាល័យឥតគិតថ្លៃសាកលវិទ្យាល័យមាននិស្សិត 1000 នាក់ដែលមានជំនាញពិសេសខាងភាសានិងជីវវិទ្យាសមុទ្រប្រវត្តិសាស្ត្រចាប់ផ្ដើមពីឆ្នាំ650នៃកសនៅពេលដែលព្រះសង្ឃអ៊ីឡង់បានមកទីនេះក្រោយមកជនជាតិវីឃីងបានមកដល់ឆ្នាំ1055ជាផ្នែកនៃ Norwest ឆ្នាំ1397ជាផ្នែកនៃដាណឺម៉ាក
ក្នុងសង្គ្រាមលោកលើកទី2ត្រូវបានអង់គ្លេសកាន់កាប់ដែលនាំឲ្យមានចលនាស្វយ័តហើយឆ្នាំ1948បានដាក់ឲ្យប្រើច្បាប់ស្វយ័តពួកគេមានសិទ្ធិអំណាចពេញលេញលើកលែងតែការទូតនិងការពារជាតិដែលគ្រប់គ្រងដោយដែនអំណាចរដ្ឋធានី Tórshavn ដែលមានន័យថាច្រកសមុទ្ររបស់ធរជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ទីក្រុងតូចដែលមានប្រជាជន 1.4 ម៉ឺននាក់ជាកន្លែងរួមបញ្ចូលគ្នារវាងភាពបុរាណនិងភាពទំនើបនៅរដូវក្តៅមានពន្លឺថ្ងៃ 19-20 ម៉ោងរដូវរងាមានពន្លឺថ្ងៃ 5-6 ម៉ោងដែលធ្វើឲ្យទីនេះកាន់តែមានអាថ៌កំបាំងប្រជុំកោះ Faro មិនមែនជាឋានសួគ៌ធម្មតាឡើយប៉ុន្តែជាអច្ឆរិយៈដែលត្រូវបានឆ្លាក់ដោយព្យុះពួកគេបានប្រើប្រាស់ប្រាជ្ញាដើម្បីសម្របខ្លួនទៅនឹងធម្មជាតិនិងការរួមបញ្ចូលគ្នានៃវប្បធម៌នៅវីដេអូក្រោយតើអ្នកចង់ដឹងពីប្រទេសណាសូមខមមិនប្រាប់ពួកយើង